ចូលចិត្តការងារនៅទីនេះមូលហេតុព្រោះលុយបានការងារការទៀងទាត់ពីមិនជាភាពខ្ញុំដើរតែបេះស្វាយឲ្យគេទេដើរបាញ់ថ្នាំស៊ីឈ្នួលគេទេរោងចក្រអង្គប៉ៅហ្នឹងកាត់ក៏បានដំណើរការទៅខ្ញុំក៏សុំចូលធ្វើនៅក្នុងរោងចក្រហ្នឹងខ្ញុំក៏បានជាភាពខ្ញុំក៏បានកំពុងខ្ពស់ក៏មានសល់ប្រាក់ក៏បានច្រើន nó cứ xoay từ cá xoay cứ cái tục chào ở bên là cái bay tê cái đâm là khả năng tháp ban pho hay cứ ở bên là tinh chân xoay nó tục chào hay nè đài cá xoay nó còn bên lối đài lòng cá thơ cá sẽ cá bay tiệt chẳng nào bảo vậy tới mà đó bay nét đài và tay chân ăn cho mà tinh xoay nó khang ở Campuchia cứ ban đôi đôi chỉ cá sẽ có ban đâm xoay chẳng miên là tu pho ban chẳng nào bảo hay con nên phải cầm lái dùm đạp cuộc vùng xa con ខ្ញុំពេញចិត្តខ្លាំងហ្មងដោយសារការងារគឺយើងត្រូវតែដឹងទូនទីយើងហើយយើងមកធ្វើប្រចាំថ្ងៃគឺមានអារម្មណ៍ថាសុបាយអត់មានសម្ពាធអីទាំងអស់សំរុំនិយាយទៅអាចនិយាយថាគឺច្រើនហ្មងច្រើនខ្លាំងហ្មងខ្ញុំក្នុងមួយខែខ្ញុំអាចសន្សំបាន100ទៅ200ដុល្លារអ្នកដែលនៅចិត្តតំបន់រោងចក្រហ្នឹងគាត់មានការសុបាយចិត្តជាខ្លាំងពេលដែលខាងប្រទេសចិនបានបង្កើតក្រុមហ៊ុនមួយនៅទីនេះដោយសារគឺពួកគាត់អាចរកចំណូលបានប្រចាំថ្ងៃហើយពួកគាត់អាចធ្វើចម្ងាយពីចិត្តផ្ទះគាត់ដើម្បីមកធ្វើការនៅក្រុមហ៊ុន